បងប្អូនឥឡូវចេញមកទៀតហើយបងប្អូនមកបញ្ជូនបាទនារីដល់ស្រស់ស្អាតជាច្រើននេះចេញមកទៀតហើយបងប្អូនបាទហុកកសែងឡើងចិត្តហើយបងប្អូនបាទចេញមកហើយបងប្អូនបាទចេញមកច្រើនមែនទេបងប្អូនបាទច្រើនមែនទេតែម្ដងបងប្អូនបាទនេះសិតតែទស្សនភាពបាទដែលកំពុងតែធ្វើការបញ្ជូនបាទខ្លួននារីស្រស់ស្អាតដែលធ្វើការនៅហាងក្រេ9នេះគន្ធីក្រេ9នេះនៅក្នុងសង្កាត់ស្ទឹងមញ្ជ័យទី1ខណ្ឌមញ្ជ័យរាជធានីភ្នំពេញបន្តតែម្ដងបងប្អូននេះបាទជាទស្សនភាពបាទឃើញទេបាទច្រើនអ្នកមែនទេតែម្ដងបងប្អូនបាទច្រើនអ្នកមែនទេបាទនេះបាទឥឡូវ2ឡានណាបងប្អូនបាទនេះចំនួន2ឡានហើយអូនឥឡូវរៀបចំចេញមកទៀតហើយបងប្អូនបាទរៀបចំបញ្ជូនចេញមកទៀតហើយស្រស់ស្អាតច្រើនអ្នកបងប្អូនបញ្ជូនចេញហើយបងប្អូនបាទបញ្ជូនចេញហើយបងប្អូនបាទ1 7នាក់ហើយច្រើនមែនទេបាទនេះច្រើនមែនទេបងប្អូនបាទចូលនឹងរថយន្តបាទបញ្ជូនទេបាទស្រីគ្នាយើងអ្នកដែលបានបាត់ប្តីបាត់សង្សារអាចមកមើលនៅបាទហាឋានទីកន្លែងនេះមួយកន្លែងបានបងប្អូនបាទដែលនៅឈ្មោះហាឋានគន្ធាក្រេ9ឥឡូវកម្លាំងនាយកដ្ឋានការជួញដូរមនុស្សនិងការពារអនិកជនឆ្មក់បង្ក្រាបនៅទីតាំងនេះមួយកន្លែងនេះហើយបាទដែលយើងមិនទាន់ដឹងថាក្នុងការបង្កប់សេវាផ្លូវភេទនៅខាងក្នុងហ្នឹងឬក៏អត់ទាន់គ្រប់អាយុឬក៏យ៉ាងណាទេដោយសារតែក្នុងការចោះបង្ក្រាបហ្នឹងបាទកម្លាំងនាយកដ្ឋានយើងជាច្រើនអ្នកមែនតើក្នុងហាងបាទហាងភោជនីយដ្ឋានគន្ធាក្រេ9នេះបងប្អូនដែលស្ថិតនៅក្នុងតាមបណ្ដោយផ្លូវបេតុងមួយកន្លែងក្នុងសង្កាត់បាទស្ទឹងមញ្ជ័យទី1ខណ្ឌមានជ័យរាជធានីភ្នំពេញផ្ទាល់តែម្ដងបងប្អូនឃើញថាពួកគាត់បាទច្រើនមែនតើនៅក្នុងការបាទធ្វើការចោះសហការគ្នាជាច្រើនមែនតើនៅក្នុងការបង្ក្រាបធ្វើការសាកសួរនាំបើសិនជាបាទស្រីដែលធ្វើការនៅក្នុងហាងនេះមិនទាន់គ្រប់អាយុអីបាទនឹងធ្វើការនាំគាត់ទៅធ្វើការសាកសួរនាំបាទដោយសារតែគាត់មានអ្នកខ្លះចូលធ្វើការនៅហាងអញ្ចឹងបាទអត់មានទាន់គ្រប់អាយុអញ្ចឹងធ្វើការត្រួតពិនិត្យរកអត្តសញ្ញាណប័ណ្ណគាត់ឬក៏អ្នកខ្លះចង់ដឹងថាមានក្នុងនោះមានការជួញដូរផ្លូវភេទឬក៏យ៉ាងណាអត់ទេបងប្អូនដោយសារតែឥឡូវនេះក្នុងការប្រតិបត្តិការនេះគឺច្រើនមែនតើនៅក្នុងការបាទចោះត្រួតពិនិត្យនៅភោជនីយដ្ឋានមួយកន្លែងនេះដែលភោជនីយដ្ឋាននេះក៏ផ្លិតទួចទេបងប្អូនបាទតែមួយមានជាកញ្ចោះបងប្អូនឃើញនេះបាទកញ្ចោះខាងឆ្វេងបាទខាងស្ដាំច្រើនមែនតើបងប្អូនណាបាទហាងទួចមិនតែក្លឹមបាទប្រុសយើងអ្នកណាដែលខ្លាចអ្នកខ្លះចូលធ្លាប់ចូលរួមលេងកន្លែងហ្នឹងខ្លះបាទចូលលេងកន្លែងហ្នឹងខ្លះមានដឹងសេវាហ្នឹងមានសេវាអីខ្លះបងប្អូនអាចជួយខមមិនផងបាទបើសារយើងអត់ដឹងដូចគ្នាខ្ញុំមិនដែរចូលដូចគ្នាបងប្អូនបាទអញ្ចឹងខ្ញុំជិះកាត់ហ្នឹងឃើញកម្លាំងគាត់ធ្វើការបាទចោះត្រួតពិនិត្យដូចជាសួរនាំបាទនៅបញ្ហាដោយសារនោះតាំងកញ្ចោះចោះមួយដូចតំណងណាបាទតំណងមែនតើទូចបាទ1 2 3 4 5 6 7 8ទេប៉ុន្តែនៅខាងក្នុងមានទៀតបងប្អូនបាទអញ្ចឹងអានេះអែមមែនតើទូចមែនតែក្លឹមបងប្អូនបាទទូចមែនតែក្លឹមបាទក្លឹមយ៉ាងម៉េចបងប្អូនឃើញទេបាទហាងទូចមែនមិនធំប្រហែលទេប៉ុន្តែគេរៀបចំស្អាតបាទមានកញ្ចក់នឹងបិទចិត្តតែម្ដងបងប្អូនទេបាទបាទឥឡូវរៀបចំបញ្ជូនបាទខ្លួនបាទនារីដែលធ្វើការនៅក្នុងហាងភោជនីយដ្ឋានមួយកន្លែងនេះហើយរៀបចំបញ្ជូនទេបងប្អូនបាទរៀបចំបញ្ជូនហើយបាទឥឡូវទីទៀតនឹងត្រៀមទស្សនាដល់គ្នាបងប្អូនណាខ្លះដែលស្គាល់ពួកគាត់បងប្អូនបាទឥឡូវយើងអត់ទាន់ដឹងនៅក្នុងហាងនេះមានការបង្កប់នៅសេវាផ្លូវភេទឬក៏បង្កប់នៅសេវាអីផ្សេងអត់ដោយសារតែកញ្ចោះហ្នឹងគឺទូចហ្នឹងគឺបិទចិត្តតែម្ដងបងប្អូនបិទចិត្តតែម្ដងបាទឥឡូវនេះកំពុងតែរៀបចំបញ្ជូនបាទចេញមកឥឡូវហើយបងប្អូនបាទត្រៀមទាំងអស់គ្នាបងប្អូនត្រៀមបាទរងចាំទស្សនាដល់គ្នានេះជាទស្សនភាពបាទដែលអូលាការហេតុម៉ោង 11:00 នាទីត្រូវនៅថ្ងៃទី5 ខែមិថុនាឆ្នាំ 2026បន្តតែម្ដងបាទដែលស្រីយើងអ្នកណាដែលបាត់ប្តីបាត់សង្សារអីដែលចូលមកលេងកន្លែងនេះហេពេលនេះឃើញទាំងអស់គ្នាបងប្អូនបាទទីទៀតបង្ហាញមុខចេញឡើយបងប្អូនបាទចេញមកឡើយបងប្អូនបាទរថយន្តបាទហើយបងប្អូនឥឡូវចេញមកទៀតហើយបងប្អូនបាទបញ្ជូនបាទនារីដល់ស្រស់ស្អាតជាច្រើនអ្នកចេញមកទៀតហើយបងប្អូនបាទហុកកសែងឡើងចិត្តហើយបងប្អូនបាទចេញមកហើយបងប្អូនបាទចេញមកច្រើនមែនទេបងប្អូនបាទច្រើនមែនទេតែម្ដងបងប្អូនបាទនេះសិតតែទស្សនភាពបាទដែលកំពុងតែធ្វើការបញ្ជូនបាទខ្លួននារីស្រស់ស្អាតដែលធ្វើការនៅហាងក្រេ9នេះគន្ធីក្រេ9នេះនៅក្នុងសង្កាត់ស្ទឹងមញ្ជ័យទី1ខណ្ឌមញ្ជ័យរាជធានីភ្នំពេញបន្តតែម្ដងបងប្អូននេះបាទជាទស្សនភាពបាទឃើញទេបាទច្រើនអ្នកមែនតើតែម្ដងបងប្អូនបាទច្រើនអ្នកមែនតើបាទនេះ
បាទឥឡូវ2ឡានណាបងប្អូនបាទនេះចំនួន2ឡានហើយបាទអូឥឡូវរៀបចំចេញមកទៀតហើយបងប្អូនបាទរៀបចំបញ្ជូនចេញមកទៀតហើយបាទនោះបាទប្រិមត្តទស្សនិកជននេះទៀតរៀបចំបញ្ជូនចេញមកទៀតឡើយហើយបាទសិតតែនារីស្រស់ស្អាតច្រើនអ្នកបងប្អូនបញ្ជូនចេញនេះបងប្អូនបាទបញ្ជូនចេញនេះបងប្អូនបាទ1 7នាក់ហើយច្រើនមែនតើបាទនេះច្រើនមែនតើបងប្អូនបាទឡើងចូលក្នុងរថយន្តបាទបញ្ជូនទៅបាទប្រហែលជា6 7នាក់មកទៅបងប្អូនណាចេញទៅបងប្អូនចេញទៅបាទចេញទៅហើយបាទនេះបាត់កាច់ខំមកទៅលើបាទខ្ញុំយើងបាទខ្ញុំគាត់ដឹងបាទចាំតែดูមកអូក្មេងអត់ចៃមែនតើបាទនេះយើងទៅចាំតែលើបាទបងប្អូនចេញមកថែមទៀតហើយបាទចេញបញ្ជូនមកថែមទៀតហើយបាទនេះមួយយើងដែរបាទនេះមកអស់101បាទបងប្អូនឥឡូវគណៈពេលនេះកម្លាំងនាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការពារអនិកជនឆ្មក់បង្ក្រាបទីតាំងហាងបាទគុនធីការ៉េ9មួយកន្លែងនេះសរុបទាំងអស់20នាក់នារី18នាក់បរិសុទ្ធ2នាក់ដែលក្នុងប្រតិបត្តិការក្នុងការបង្ក្រាបបាទនៅភោជនីយដ្ឋានគុនធីការ៉េ9បាទដែលក្នុងសង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យរាជធានីភ្នំពេញតតែម្ដងបងប្អូនបាទឥឡូវខ្ញុំបានសូមប័ណ្ណបញ្ចប់ការផ្សាយត្រឹមនេះហើយយើងទុកឲ្យកម្លាំងជំនាញយើងធ្វើការបន្ថែមទៅឥឡូវព្រោះសារតែរថយន្តដែលធ្វើការបញ្ជូននារីក៏ដូចជាបរិសុទ្ធទៅអស់ពីរថយន្តហើយនៅសល់តែរថយន្តនេះទៀតទេប្រហែលជាអស់ហើយបងប្អូនបាទអញ្ចឹងខ្ញុំបានសូមប័ណ្ណបញ្ចប់ការផ្សាយត្រឹមនេះព្រោះកំហុសខុសឆ្គងត្រង់ចំណុចប្រការណាមួយមិនសមរម្យក៏សូមខន្តីអធិស្ឋានដល់ខ្ញុំបាទអស់នេះផងដែរគណៈពេលនេះខ្ញុំបាទគិតឡងរួមទាំងក្រុមការងារសូមលំអរកាយគ្រប់លានសូមអរគុណ